ួយព្រៃនេះបានហ្នឹងមែនតាខ្ញុំជាក់ហ្មងអូបានធ្វើឡើងពោះពោះអូចាប់ហើយអូនេះសឹកខ្ញុំអ្ហ៎ជាក់មកលើបិទបាត់មុខឯងអាខ្ញុំអូមើលដល់ឈើមកចាក់អោបអូឡើងធំពេញអត់ពេញអូឡើងអាយពេញអូឡើងមកខ្វាយយើងមកខ្វាយមកខ្វាយអូនេះគេហៅដាំបាញ់ដាវបាញ់ដាវបាញ់ដាវមែនអត់ចូលអត់ចូលអត់ទៅអូឡើងមកនេះមកដែរនេះពួកអ៊ីហ្នឹងអូអាតាពួកអ៊ីដាំខ្ញុំដាំពួកពួកល្អដាំពួកហ្នឹងអូនេះគឺដាំរំដួលដែរហើយនេះដាំទៀតអមមានសត្វមន់សត្វអីណាខ្លួនដេញចាប់តែមន់ណានេះព្រៃយោឥឡូវមានអូយចាប់មែនតើមានតែជាក់ហ្មងណាអូឡើងដូចនេះហ៎មន់ឆ្នាំនេះអូកាធើងប់ធើងនេះអត់ធើងជាក់មកពីលើហ៎អូចាប់ទៅពត់ទៅណែពត់ខ្ញុំហ៎រកវិញអូយជិះមកឡើងควีนហ្មងអូយតែនឹងព្រៃវិញមានតែអាយយីត្រង់ចាប់ហ៎ចាប់មែនតើហ៎ម៉ាន់ចុំណាហ៎ឯងម៉ាន់ចុំណាអូចាប់អូជាក់មែនតើចង់ដល់នោះនេះខ្ញុំមិនដឹងដល់មកទីទីណាបងខ្ញុំឡើងចិត្តចុំដើមនេះណាអុយព្រោះដល់ទីល្អអ្ហ៎វិញណាអូយកាកាហូតបាត់ចុះបាត់ទៅមីឡានហ៊ឺច្រឡំមកតាអឺតិចអាឡឹកពលហើយហេអើយពលណាអាឡឹកញឹមស្គាល់ច្បាស់ណាអាឡឹកយូទៅមើលសិនមិនដឹងទៅមើលទៅមើលទៅឡឹកឈរណានេះអេអេអេគេតែឡឹកបកគេហើយបកគេក្តៅយកសិនទៅសិនទៅបកកាច់អីមានណាគេដឹងហើយយើងធ្វើមិនគេបានបានវាហូបហ៎ពីភ្លឺដើមឈើមានប៉ះប៉ះតាមែនណមើលកាន់សិនកាន់សិនសិនដាក់មួយមើលដាក់មួយមើលកាន់មួយមើលអីមកគួយសិនមកគួយសិនណាអើគួយសិនណាអត់បាយចឹងអូអត់បាយចឹងណាអាឡឹករឹងមាំណោះអូមើលទៅកន្លែងផ្សេងសិនកន្លែងហោដានធ្វើវាយស្បែកស្បាឯងចាំពើកន្លែងគួយមកគួយដែរអូអូវាបាយកលឹកណោះអូយអូយអត់បាយចឹងលឹកនេះមមណោះបានបើអត់ចេញនេះបានអីហូបទៅអូយយើងនឹកឃើញយើងយកកបិតមកតានេះងាកនេះមិនបង្កើតយកមកសោះមែនណោះ
អូយទុំទៀតស្លាប់ឡើងក្រហមមកកាត់នឹងបាក់គេអូយមកចាប់មិនសមអំនេះសមនេះសមអាចាប់តស៊ីពីដាក់វៀងចាប់ហ្នឹងហើយឡើងជុំមកអូយឡើងក្រហមហ្មងហ្វាក់កອດអើយដល់គូស្រែកទឹកផងមិនឈប់កាច់ក្បោររចនាមែននាងអូយខ្ញុំស្អីតោះអើមកតុកខលមកនឹងងើមពងស្អាតទឹកហងមកអើអត់ខោបទៀតមកយកមកយកអាយនឹងមកបាត់ណាយជឿហាន់ចិនដងចាំតែអស់ហើយនេះជះជះទៅបាច់គេឃើញមុខគាត់មែនអត់អត់មកជួយធ្វើអីចុះហើយមិនប្រាំកំពុងមកតាប់ទៀតខ្លាចបែកញើសហ៎ឥឡូវយើងអត់មានមានសក់ទៅទេទៅមានសក់ចាញើសហ៎នៃបែកញើសហ៎ងួតជាខ្លួនមើលតែខ្ញុំពេញដៃនៅអស់ដល់ហ្នឹងណាមួយអេអឺណែនិយាយជិះដូចយកបើម្ទេសមកតើយកមកយកមកអូតនោកគួយថ្ងៃអត់ដឹងមួយថ្ងៃមិនខ្ញុំជ័យអូយអូយអត់ទៅជួបចូលទៀតមើលទៀតហ៎What? ឯងណាស់សុំអនុតិអាស្អីប្រាប់បុកអូអ
ហើយខ្លាំងហើយទៅយកទាំងសលៃយកទាំងអីមកនេះហើយប្រដាប់ការពីអូដឹកខ្មោចមកដាក់លេខក្នុងប្រយោគស្អីក៏មានដែរអត់យកតែរបស់ញ៉ាំមកនឹងស្អាតទៅកញ្ញាទៀតបាននឹងស្អាតទៅកូននឹងអញបែកខ្ញុំសំផ្លាត់ទៅនេះដាក់មួយទៀតទេមកចាក់ក្នុងបាត់ហើយណាមួយយ៉ាងណាទាំងយ៉ាងណាទៀតអំពីណាស់យ៉ាងណាដាក់ជើងឡើយហេអត់អីហ្នឹងចុះចុះមកហាត់ហ្នឹងអូទីសាទីការទុកណាស់បួនចំណាយយកទីសាទីសាបាយៀបសក់អឺក្នុងណាស់ហ្នឹងជួយសិនញ៉ាំមួយលកណាបាយដូចបាច់ញើមើលសិតទឹកមនុស្សមកញ៉ាំអ្ហ៎ទឹកខេកអូបាច់ញើខ្លាំងវ៉ាណែមិនអាចទៅឲ្យទៀតកុំឲ្យបបាយូចាអូនហ៎អូនចិត្តតទៀតទៅបាច់ញើខ្លាំងនេះបងចាក់ខ្វះអូនណាអូននេះគេជក់កាយជាងមុខនិយាយទួតនិយាយទួតទៅនិយាយទួតនៅនេះរំចាក់បាត់សេចទឹកបាទយកទឹកក្រើនជាងទឹកហ្វុកនេះពូតបាន4ដបពូតបាន5ដបហ៎មែន4ដបទេកូនយកទឹកនេះកិនទឹកមួយចម្រាញ់ទៅទឹក3ណាស់ជាងទឹកអាឡាក់ទេអូយអឺទៅពីនេះទៅបោះធ្លាក់បាក់ឡើយកាន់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 អូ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 បាក់ហើយកំឡុងយាអូងាប់ពេញដៃប្រុស What សាច់ដុំមែនអត់ទេអត់ទេញ៉ាំគេស្អីហ៎មិនថាតែខ្ញុំដូចឆ្អែតមួយទីនអូយឆ្អែតមួយបាក់ទឹកទឹកនេះនេះមកសម្រក់លឺជើងគេហ៎ក្រក់បាច់អូយអូយថៃនោះហ៊ីយ៉ាចောင်းអើយមកហើយអូយបំទេឡើងខាប់ដូចជើងថៃកោកងវិញនេះມັນក៏ក្រើយអូយអូយអូយវាក្រក់ម៉ែអូយអូយហាក្រក់មើលណាអូយបាយទៅណាអត់ទេកុំកុំដឹកងុយតាំងឲ្យមកដឹកងុយតាក់មានរឿងអីបែកញើបែកញើហើយឃើញទឹកមកហៀមកឡើងមកកណោចេញពីមាត់
បានហ៎នាងទស្សនិកជនពងកស្រាក់ទឹកមននៅតាមទេហ៎អូឡើយអូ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 អ៊ីអ្នកមើលអ្នកមើលមានអ្នកមើលណាកងនឹងមាននឹង EX គេមកអត់ក្រាស់គេមកអូអ្នកមើលក្នុងទូរស័ព្ទអ្នកមើលអីត្រូវឯអ្នកមើលនៅក្នុងតាមទូរស័ព្ទហ្នឹងអឺចាហ្នឹងហើយអ្នកទាំងអស់គ្នាឥឡូវនេះការញ៉ាំម្លឹករបស់យើងគឺបានបញ្ចប់ហើយម្លឹក2គឺនឹងឆ្កល់ហ្មងឯង3អី3-4ហ្នឹងហើយគឺលក្ខណៈអូយឡើងឆ្អែតមែនតែនហ្មងណាចាអញ្ចឹងអរគុណពុកម៉ែបងប្អូនដែលតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់អញ្ចឹងសូមពុកម៉ែបងប្អូនកុំភ្លេច Subscribe ឬក៏សញ្ញាទូកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មី Bye bye ងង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 ង